កងរាជអាវុធហត្ថខេត្តសៀមរាបបន្តចុះផ្សព្វផ្សាយប្រព័ន្ធលេខទូរស័ព្ទ Hotline 1296លោកឧត្តមសេនីយ៍ត្រីសៀទីនមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបានចាត់ឲ្យក្រុមការងារបន្តយុទ្ធនាការចុះចែកខិត្តប័ណ្ណនិងបិទ sticker ផ្សព្វផ្សាយប្រព័ន្ធលេខទូរស័ព្ទ Hotline 1296ជូនដល់ប្រជាពលរដ្ឋអាជីវករលក់តាមផ្ទះនៅក្នុងភូមិសាស្ត្រឃុំកណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបបើសិនជាបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបបានជួបហេតុការណ៍ត្រូវការអន្តរាគមន៍បន្ទាន់ពីកងរាជអាវុធហត្ថខេត្តសៀមរាបសូមបងប្អូនហៅទូរស័ព្ទមកកាន់លេខ Hotline 1296ដោយឥតគិតថ្លៃ24ម៉ោងលើ24ម៉ោងឬអាចតាក់ទងមកតាមបណ្ដាញខូ Telegram WhatsApp តាមលេខ0889394 567របស់កងរាជអាវុធហត្ថខេត្តសៀមរាបការផ្សព្វផ្សាយខាងលើនេះបានចូលរួមចំណែកក្នុងការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពជូនប្រជាពលរដ្ឋក្នុងខេត្តសៀមរាប។